អូនជួយកាន់នេះបាទលឿនជាងគេគេតាំងពីខ្ចីរហូតដល់ឡើងទុំចូលមកបានតែដល់គោថ្លៃដែរពីដូចឈឺដល់អស់មកអូនចង់ទៅណាមកញ៉ាំកើតអត់ដឹងទេរងចាំលទ្ធផលសិនសក្រីនធ្វើហាក់ដល់ញ៉ាំចាននេះធ្វើយ៉ាអួសាមុនចានៅទាំងអស់លើធ្វើទៀតដល់វាក្រែងចេកម្ដងចា